លៀយតំណែងលោកខៃ៣ទូចពុលប្រធានយុគដ្ឋានนครបាលព្រំដែនទឹកដែលប្រពន្ធមានជាមជាជាជនជាតិវៀតណាមបើកដៃឲ្យទូកវៀតណាមចូលមកនេសាទក្នុងដែនទឹកកម្ពុជាយ៉ាងអនាធបត័យ ជានេសាទនៅកោះស្ដាច់ស្រុកគិរីសាកូខេត្តកោះកុងនឹងប្រជាសហគមន៍នេសាទតរពាំងដពូវបានថ្លែងប្រាប់ TNM នៅរសៀលថ្ងៃប្រហស្ទី30ខែមីនាថាទូកនេសាទជនជាតិវៀតណាមរាប់រយគ្រឿងក្នុងមួយយប់មួយយប់បានចូលមកនេសាទត្រីមឹកดำខ្សងនៅក្នុងដែនសមុទ្រកម្ពុជាយ៉ាងជ្រៅដោយពួកគេបានបង់ប្រាក់ចន្លោះពី4000ដុល្លារទៅ5000ដុល្លារអាមេរិកសម្រាប់ទូកមួយគ្រឿងទៅតាមប្រភេទទូកធំឬតូចហើយទៅលោបខ ாய் 3ទូក ប្រធាននយุกដ្ឋាននគរបាលព្រំដែនទឹកនៃលំហរសមុតកម្ពុជាប្រភពខាងលើបានឲ្យដឹងថាដោយសារតែភារងារលោកទុយពុលជាប់ខ្សែរหัสជាវៀតណាមបានបង្កភ ীপ ងៃស្រួលដល់ក្រមអ្នកនេសាទជន់ចិត្តវៀតណាមខុសច្បាប់ទាំងនោះចូលមកនេសាទលើដែនទឹកកម្ពុជាដែលមានមេខ x លវៀតណាម២អ្នកប្តីប្រពន្ធជាអ្នកទៅអ្នកតំណងមេខ x លឈ្មោះវៀងឋានទៀងប្រពន្ធនឹងប្តីឈ្មោះម៉ៃតាំងតែប្រម៉ូលឡុយទៅឲ្យឈ្មោះ ខេយសវណ្ណហៅស្នាដែលជាដីស្ដាំលូកកាយ3ទូចពលជាប្រចាំចំណាយទូកនេសាទប្រជាពលរដ្ឋខ្មែរដែលចូលទៅនេសាទនៅតំបន់ទឹកជ្រៅក្នុងដែនទឹករបស់ខ្លួននោះត្រូវក្រុមអ្នកនេសាទវៀតណាមហាមខត់មិនអោយចូលទៅនេសាទឡើយព្រោះពួកគេបានបញ្ជាក់ថាដែនទឹកនោះគឺពួកគេបានបង់ប្រាក់ប្រចាំខែអោយទៅលូកកាយ3ទូចពលរួចហើយអ្នកដទៃមិនអាចនេសាទបានទេប្រជាសហគមន៍នេសាទត្រពាំងរពៅនឹងក៏ស្ដាយ បញ្ជាក់បន្ថែមថាក្រមអ្នកនេសាទជនជាតិវៀតណាមនោះប្រើឧបករណ៍ល្មើសច្បាប់ដែលរដ្ឋាភិបាលហាមឃាត់ដូចជាទូកអូកោបទូកភ្លើងពតត្រីទូកភ្លើងពត់មឹក ទូកមួយបានត្រីឆក់ជាដើមមិនត្រឹមតែប៉ុណ្ណោះភាររាលោកកាយ3ទូចពលឈ្មោះជាងវួយជាអ្នកផ្គត់ផ្គង់ចាត់ចែងស្បៀងអាហារបន្លែត្រីសាច់ប្រេងអន្តរៈត្រូវដល់លឺទូកនេសាទខុសច្បាប់តែម្ដងបន្តថែមលើនេះលោកកាយ3ទូចពលនិងប្រពួនឈ្មោះជាងវួយនោះបានរកស៊ីដឹកបារីនិងប្រេងអន្តរៈក َيْ ពុននិងដឹកគ្រឿងសមុទ្រខូចគុណភាពដូចជាបង្គាចាក់ចាហួយຫມឹកត្រាំគីមីកា ពី poor និងរាសាភាពធនរបស់គ្រឿងសមត់ទាំងនោះដើម្បីលក់ចាយចាយនៅក្នុងប្រទេសកម្ពុជាថែមទៀតផងសកម្មភាពរបស់ Roxy ខុសច្បាប់នៅលើដែនសមត់ជាច្រើនគឺត្រូវបានគ្រប់គ្រងនិងប្រមូលប្រយោជន៍ចូលក្នុងហៅប៉ៅលោកកាយ3ទុយពុលនិងគ្នាប៉ុន្តែសកម្មភាពរបស់លោកកាយ3ត្រូវបានបិទចិត្តដោយមន្ត្រីក្រមអវ៉ាតសហការគ្នាជាប្រព័ន្ធសូមបញ្ជាក់ផងដែរថាសហភាពអឺរ៉ុបបានបន្តដាក់ប្រទេសកម្ពុជា ក្នុងបញ្ជីខ្មៅឬផ្ដោលការកាត់ក្រហមលើករណីបាត់លំនៅនេសាទដែលអាញាធរកម្ពុជាក្រោមការគ្រប់គ្រងរបស់លោកឧត្តមស្នេយឯកទុយប៉ុលបានដៃឲ្យមានការនេសាទខុសច្បាប់ក្នុងប្រព្រឹត្តអំពើពុករលួយដល់ចង្អងខណៈដែលប្រជានេសាទខ្មែរមួយភូមិធំដែលមានរបរនេសាទនៅខេត្តកែបកម្ពូតប្រសិញ្ញុនិងកោះកងទទួលរងផលប៉ះពាល់ធនធានលើបញ្ហាជីវភាពប្រចាំថ្ងៃរបស់ពលកេរព្រោះតែអាញាធរជំនាញពាក់ ពលគប់គិតគ្នាជាប្រព័ន្ធឈ្មោះទិច្រិទ្ធប្រព្រឹត្តបົດល្មើសក្នុងការនាំចេញផលនេសាទសម្បត្តិដ៏ច្រើនសម្ភ័ក្ដិក្នុងមួយខែមួយខែទៅឲ្យឈ្មោះថៃនិងវៀតណាមនៅច្រកផែឯកជនក្នុងខេត្តកោះកុងនិងតាមច្រកចាំយាមឈ្មោះទៅទីផ្សារអន្តរជាតិជាងនេះទៀតលោបកាយបីទុចពុលត្រូវបានគេរាយការថាជាអ្នកកាងកប៉ាល់រុត់ពុនមនុស្ស២ចិនមកឆ្មែតាមសម្បត្តិរ ពុនបារីខ្លាំងៗទៅប្រទេសម៉ាឡេស៊ីហ្វីលីពីនថៃនិងបានកម្រៀមកំហែងអ្នកប្រកបមុខរបរលើផ្ទៃសមុទ្រយ៉ាងធំផងដែរប្រជាសហគមន៍នេសាទនិងប្រជានេសាទខ្មែរនៅខេត្តកម្ពូតកោះកុងសូមស្នើសូមសម្តេចក្រឡាហោមសកេញអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងថ្នាក់ដឹកនាំនគរបាលជាតិមេត្តាពិនិត្យមើលមន្ត្រីរូបនេះផង